បន្ទាប់ពីអញ្ជើញមកដល់ប្រតិជាណាចក្រកម្ពុជាដើម្បីចូលរួមសម័យប្រជុំពេញអង្គសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាពឬហៅកាត់ថា IPTP លើកទី11នៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី23ដល់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024នៅល្ងាចថ្ងៃសៅរ៍ទី23ខែវិច្ឆិកាឆ្នាំ2024ឯកឧត្តមអុជបរិទ្ធអនុប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះកិច្ចប្រជុំបានអញ្ជើញទទួលបដិសន្ធារកិច្ចស្វាគមន៍យ៉ាងកក់ក្តៅនិងរៀបចំពិធីអាហារពេលល្ងាចស្វាគមន៍ទទួលគណៈប្រតិភូសភាអន្តរជាតិ IPTP ប្រកបដោយបរិយាកាសរីករាយនិងស្និទ្ធស្នាលបំផុតនៅសន្តិគមសុខាគោលបំណងនៃកិច្ចប្រជុំដែលសភានៃព្រះរាជាណាចក្រកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនេះគឺដើម្បីកៀរគរការចូលរួមពីបណ្ដាប្រទេសនានាលើពិភពលោកជួយជំរុញការអភិវឌ្ឍបណ្ដោះវប្បធម៌នៃការអត់ឱននិងសន្តិភាពបញ្ហាប្រឈមនិងការរើសអើងជាតិសាសន៍ភាពជ្រុលនិយមអំពើភាពរកម្មនិងអំពើហិង្សាតាមរយៈកិច្ចខំប្រឹងប្រែងរបស់ខ្លួនដោយសហការជាមួយនឹងភាគីពាក់ព័ន្ធអៃឧត្តមអុជបរិទ្ធមានប្រសាសន៍ថាក្នុងនាមតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសូមស្វាគមន៍យ៉ាងកក់ក្ដៅអស់ពីដួងចិត្តនិងស្វាគមន៍យ៉ាងកក់ក្ដៅជាទីបំផុតចំពោះអៃឧត្តមលោកជំទាវអស់លោកលោកស្រីដែលបានអញ្ជើញមកដល់ព្រះរាជាណាចក្រកម្ពុជាអៃឧត្តមមានជំនឿជឿជាក់ថាគណៈប្រតិភូកិត្តិយសអ្នកសិក្សាធិការអ្នកឯកទេសទាំងអស់ជួបប្រជុំគ្នាថ្ងៃនេះនឹងរួមវិភាគទានផ្ដល់វិភាគទានដល់មានតម្លៃចំពោះការសម្រេចឲ្យបាននៅសន្តិភាពការផ្សះផ្សានិងភាពអត់ឱនដើម្បីឆ្លើយតបចំពោះបញ្ហាប្រឈមនៅពេលថ្មីថ្មីនៅក្នុងវិស័យភូមិសាស្ត្រនយោបាយភូមិសាស្ត្រសេដ្ឋកិច្ចនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសារៈសំខាន់និងពេលវេលាដែលឯកឧត្តមលោកជំទាវបានចូលរួមនៅក្នុងកិច្ចពិភាក្សានេះយើងសង្ឃឹមយ៉ាងមុតមមថាលទ្ធផលនៃកិច្ចប្រជុំនានានឹងទទួលបាននូវលទ្ធផលជាក់ស្ដែងជាច្រើនដែលយើងទាំងអស់គ្នាបន្តជំរុញខិតខំប្រឹងប្រែងរួមគ្នាដើម្បីធានានូវសន្តិភាពនិងការផ្សះផ្សានិងភាពអត់ឱននៅក្នុងចំណោមប្រជាជាតិទាំងឡាយដើម្បីធានាអនាគតនៅពេលខាងមុខប្រកបដោយសន្តិភាពស្ថិរភាពនិងវិបុលភាពសម្រាប់ប្រជាជាតិយើងនិងមនុស្សជាតិរបស់យើងទាំងអស់គ្នា។